សូមស្វាគមន៍មកកាន់ channel Dyroth Cooking ថ្ងៃនេះ channel យើងខ្ញុំនឹងបង្ហាញលោកអ្នកនៅមុខម្ហូបបាយសាច់ជ្រូកចៀនគ្រឿងផ្សំមានសាច់ជ្រូកស្ករសអំបិលប៊ីចេងខ្ទឹមសម្សៅរ៉ូឌីនិងម្រេចដំបូងយើងដោតខ្ទឹមសយកសំបកចេញនិងចិញ្ច្រាំឲ្យម៉ដ្ឋចំពោះសាច់ជ្រូកយើងហាន់ជាបន្ទះធំល្មមពេលយើងហាន់សាច់រួចហើយយើងចាប់ផ្ដើមផ្សំគ្រឿងដើម្បីប្រឡាក់សាច់វិញម្ដងមានខ្ទឹមសចិញ្ច្រាំស្ករសអំបិលប៊ីចេងម្សៅស៊ុបខ្នុរនិងម្រេចយើងកូរគ្រឿងផ្សំចូលគ្នាឲ្យសព្វបន្ទាប់មកយើងយកសាច់ជ្រូកមកប្រឡាក់ជាមួយនឹងគ្រឿងផ្សំយើងប្រឡាក់សាច់ជ្រូកនិងគ្រឿងផ្សំឲ្យបានសព្វល្អរួចទុករយៈពេល15នាទីបន្ទាប់មកយើងចាប់ផ្ដើមចៀនដំបូងដាក់ខ្ទះឲ្យក្តៅបន្ទាប់មកចាក់ប្រេងឆាចូលបន្ទាប់មកដាក់សាច់ជ្រូកដែលយើងប្រឡាក់ហើយចៀនពេលសាច់ជ្រូកក្រហមម្ខាងហើយយើងចាប់ផ្ដើមប្រែម្ខាងទៀត
យើងចៀនតតែក្រហមល្អរួចដួសចេញយើងដួសសាច់ជ្រូកដាក់ក្នុងកន្ត្រងដើម្បីឲ្យស្រក់ខ្លាញ់អស់នៅពេលនេះមុខម្ហូបបាយសាច់ជ្រូកចៀនបានឆ្អិនរួចរាល់សូមចុច Subscribe និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំ